បាទតោះពុកម៉ែបងប្អូនបាទអត់នៅយូរទេពុកម៉ែបងប្អូនចូលចេញចូលចេញបាទឡាននៅក្រាស់ឡានឃ្លាំងឡានហាត្រីអូតូខានិង HTR អូតូខាបាទថ្ងៃនេះបាទអបអរសាទរដល់បងប្រុសបងស្រីបាទអញ្ជើញមកពីខាងខេត្តតាកែវបានដាក់ពាក្យបាទប្រឹក្សាបងរំលោះជាមួយនឹងក្រុមការងារយើងឈ្មោះលោកពូរិទ្ធបាទដោយគ្រាន់តែទម្លាក់លេខចូលក្នុងប្រអប់សាររបស់ page បាទក្រុមការងារជំនាញយើងបាទលោកពូរិទ្ធបានតាក់ទងទៅផ្ដល់ព័ត៌មាននិងប្រឹក្សានិងជួយប្រម៉ែប្រមូលឯកសារបងប្រុសបងស្រី បាទរយៈពេលតែ3 4ថ្ងៃទេសម្រាប់ខេត្តឥឡូវនេះជោគជ័យហើយមកមើលឡានតែមួយជុំទេសម្រាប់ព្រុសឆ្នាំ07 full option ពណ៌ទឹកប្រាក់មួយគ្រឿងនេះបានចេញជូនដល់បងប្រុសបងស្រី បាទបានសម្រេចនៅក្តីស្រមៃចូលផ្ទះពិតប្រាកដជាមួយនឹងទំនុកចិត្តគុណភាពនិងសុវត្ថិភាពបាទប្រសិនបើពុកម៉ែបងប្អូនមានតម្រូវការចង់បានរថយន្តគ្រប់ប្រភេទដែលជារថយន្តក្តីស្រមៃរបស់ពុកម៉ែបងប្អូនសូមកុំភ្លេចបាទឃ្លាំងឡានហាត្រីអូតូខានិង ATR អូតូខាសូមអរគុណនិងសូមជម្រាបលា។